ពេចសូលីកានៅតែប៉ងចង់រៀបការអ្នកមេម៉ាយកូនមួយពេចសូលីកាបានចាញ់សារនៅថ្ងៃទី1កញ្ញាថានាងមិនត្រូវការស្នេហាបែបលេងសើចដោយកូនក្មេងបៀមដៃនោះទេហើយបើបរោះនោះស្រឡាញ់នាងមែនគូតែចូលស្ដីដណ្ដឹងនាងឲ្យបានឆាប់ឆាប់ទៅនោះទើបនាងជឿជាក់ការបង្ហាញអារម្មណ៍ពិតរបស់សូលីកានាពេលនេះ គឺជាសារមួយដែលតឿនទៅគូស្នេហ៍ថ្មីរបស់នាងដែលបានបង្ហាញភាពផ្អែមល្ហែមស្នេហ៍មួយប្រាងតាមIGក៏ស្ងាត់ដំណឹងសូនទៅវិញនោះទើបនាងចង់ឲ្យគេដឹងថាត្រូវការស្នេហាច្បាស់លាស់អត់ចង់លែងសើចទេទោះជាយ៉ាងណារហូតមកដល់ពេលនេះសូលីកានៅតែមិនដាច់ចិត្តលាត្រដាងស្នេហាថ្មីជាសាធារណៈនោះឡើយគឺលុបលោលុបលោនៅឡើយដែលបញ្ជាក់ថាអត់ទាន់ច្បាស់លាស់ជាមួយគ្នា ប៉ុន្តែបើបរិះនោះពិតជាស្រឡាញ់នាងដោយពិតប្រាកដមិនប្រកាន់ជីវិតអតីតកាលរបស់នាងមែនគេជឿជាក់ថាប្រុសនោះនឹងបំពេញបំណងរបស់នាងតាមរយៈការចូលចែចូវនាងទៅតាមប្រពៃណីដោយអ្វីដែលនាងបានទាមទារនិងដាក់លក្ខខណ្ឌស្នេហ៍នោះជាក់ជាមិនខានគូរំលឹកផងដែរថាពេជ្រសូលីកាបានភ្ជាប់ពាក្យជាមួយអនិកជនខ្មែរមកពីអូស្ត្រាលីលោកកឹមហានកាលពីថ្ងៃទី24តុលាឆ្នាំ2022 ពួកគេចែកផ្លូវគ្នាទាំងជំរះខណៈស្រីពេញក៏ងាកទៅស្និទ្ធស្នាលជាមួយនឹងកូនមន្ត្រីធំផ្កាយ2ថុលសុភិតិបានតែមួយរយៈក៏រយៀលពីគ្នាទៅវិញព្រោះតែតារាចម្រៀងលេងម៉ូតសាក់នោះមានគូស្នេហ៍ទៅហើយគឺជាអ្នកលក់ផលិតផលតាមអនឡាញគឺអ្នកមេម៉ាយកូនមួយម៉ានីន ដោយសារតែចង់ឲ្យគេដឹងថាទោះជាមេម៉ាយកូនមួយក្តីតែនៅតែមានជំរឿស្នេហ៍ច្រើននោះ តើបេសូលីកាធ្លាប់បង្អួតរូបភាពគៀកកើជាមួយនឹងម្ចាស់ចិត្តថ្មីតាមIGមួយឆៅតែមិនហ៊ានបញ្ចេញតាម Facebook ឡើយពេលនេះដំណឹងស្នេហ៍របស់នាងក៏ស្ងាត់ទៅវិញទើបនាងដាស់តឿនទៅគូស្នេហ៍ថាអត់ត្រូវការមិនច្បាស់លាស់ទេបើស្រឡាញ់ត្រូវហ៊ានចូលស្ដីដណ្ដឹងទើបនាងអូខេតាមរយៈការបង្ហើបថាប្រុសណាចង់ធ្វើជាម្ចាស់បេះដូងនាងតាល់តែមានភាពក្លាហានហ៊ានភ្ជាប់ពាក្យនោះបញ្ជាក់ថាតារាចម្រៀងគង់ស្រីពេជ្រហៅពេជ្រសូលីកា នៅតែមានចិត្តចង់រៀបការជាមួយមនុស្សដែលច្បាស់លាស់ជាមួយនាងក្រោយពេលដែលនាងបានប្រាជ័យគម្រោងរៀបការជាមួយនឹងលោកហានកាលពីឆ្នាំ2020ក៏ដូចជាខូចផែនការចង់ទៅរស់នៅប្រទេសអូស្ត្រាលីនោះសម្រាប់សូលីកាដែលមានរូបសម្រស់នៅតែគួរឲ្យខ្នកខ្នែងនោះគេជឿថានាងប្រកាសជាមានបុរសមិនតិចអ្នកនោះទេចាំជាបានរបួសបេះដូងនាងព្រោះទោះជាស្រីពេជ្រធ្លាប់មានស្វាមីនិងកូនមួយមែនតែនាងព្យាយាមថែរក្សាសម្រស់មិនឲ្យធ្លាក់ចុះឡើយក្នុងនោះថ
ើតំណែងតំណងរវាងនាងនិងបុរសជាឪពុកកូនរបស់នាងនៅតែល្អមិនយកគ្នាជាសត្រូវនោះឡើយហើយនាងថែមទាំងអនុញ្ញាតឲ្យអតីតប្តីអាចមកជួបនិងយកកូនដើរលេងតាមចិត្តចង់ថែមទៀតផងដូចជាមុននេះពេលដែលកូនប្រុសនាងឈឺលោកហានបានដឹកយកទៅពេទ្យជាបន្ទាន់ហើយស្រីពេជ្រក៏នៅជាមួយកូនជាប់ដោយប្តីចាស់នាងដែរ